ចាំមើលផុសវីដេអូមួយហ្នឹងគេថាថ្នាក់ខ្ញុំថ្នាក់អ្នកមានទៀតអត់ចាចាំមើលមើលព្រោះអីលើកមុនគេថាថ្នាក់ខ្ញុំថ្នាក់អ្នកមានហ្នឹងមានក៏មានសិស្សក្រីក្រទៀតចឹងណាចាដោយសារថ្ងៃហ្នឹងតណេប្អូនមកជួយដាក់ទទួលឲ្យចារកជាងនៅហ្នឹងគឺរកបានទេបងប្អូនហើយបងប្អូនផផខ្ញុំសិតតែជាងទទួលខាងចេះតភ្លើងហ្នឹងគឺគាត់ចេះទាំងអស់ប៉ុន្តែគាត់ថាការងារគាត់ច្រើនអញ្ចឹងពួកគាត់រវល់អញ្ចឹងខ្ញុំហៅមកជួយ ចាគេថាសាលាខ្ញុំស្អាតគ្រប់គ្នាបងប្អូនអើយចាថ្ងៃហ្នឹងដោយសារតែថ្ងៃសម្រាប់បុណ្យអុំទូកអញ្ចឹងយើងមកតភ្លើងតទទួលអាហារហើយតន់គេតនេចាកូនចៅច្រើនណាស់កូនចៅឯងខ្វាយនេះប្រើបានកូនចៅហ្នឹងជួយជុំខ្សែភ្លើងចាកូនកូនច្រើនណាស់កូននេះសិតកូនមកកណោហឹម បាញ់បន្តិចសិន ណែទទួលមកណែ ដូចខ្ញុំបាននិយាយអញ្ចឹងបងប្អូនប្រុសៗខ្ញុំតាមពិតគាត់រវល់ទេតែគាត់មិនមែនអ្នកធ្វើការរាជការទេអ្នករកស៊ីនឹងអីបងប្អូនគាត់ថាប្រហែលថ្ងៃនឹងភ្លៀងអញ្ចឹងក៏គេសម្រាកងានណាមួយបនទៀនអញ្ចឹងទៀតក៏សម្រាកទៅអញ្ចឹងក៏ឆ្លៀតពេលមកហៅប្អូនហើយនឹងក្មួយនឹងមកជួយការងារដោយសារខ្ញុំរកជាងពិបាកពេកនៅនៅហ្នឹងគឺគេរវល់គ្រប់គ្នាជាងភ្លើងជាងអីហ្នឹងគេរវល់ហើយពីបែកម្ដងមកខ្សែវាជិះ15នាទីទេលឿនដែរទេ ចិត្តណាបងប្អូនស្គាល់បាញ់លងហើយចំការតរ៉េនបាញ់លងចំការតរ៉េននៅខាងខ្ញុំក៏ចំការតរ៉េនដែរគេហៅចំការខាងខ្សែវាខាងនេះខាងបងប្អូនខ្ញុំគឺខាងបាញ់លងអញ្ចឹងកុំឲ្យរៀបរាប់ច្រើនពេកមកនិយាយរឿងចាំដល់ខែចការចាំយើងនិយាយឥឡូវមកនិយាយពីរឿងថ្នាក់វិញថាហេតុអីបានជាភាគច្រើនគេថាថ្នាក់ខ្ញុំថ្នាក់អ្នកមានអីចឹងថាអ្នកខ្លះមើលមកមើលថ្នាក់ខ្ញុំមកឆាច់គេថាខ្ញុំសំដែងអីចឹងយក view ថតយក view អី ថាថ្នាក់ខ្ញុំនឹងអ្នកទីក្រុងអ្នកភ្នំពេញអ្នកអីចឹងដោយសារឃើញការតុបតែងថ្នាក់របស់ខ្ញុំគឺប្លែកវាគេថាគេស្អាតគេថាថ្នាក់រៀនយើងទំនើបស៊ីវិល័យចាថ្នាក់អ្នកមានហើយមិនក៏មានសិស្សក្រីក្រមានអីចឹងនិយាយទៅសពគ្រប់បែបយ៉ាងទាំងក្នុង TikTok ទាំងក្នុង page ទាំងក្នុងអីចឹងទៅ social media ទាំងអស់ហ្នឹងកើតឡើងទោះជាថ្នាក់ខ្ញុំស៊ីវិល័យប៉ុណ្ណាក៏ដោយទោះមានទទួលក៏ដោយប៉ុន្តែនៅក្នុងថ្នាក់ខ្ញុំគឺអត់មានការ copy រូបភាពពីក្នុង Google ពី អីទេគឺការធ្វើដោយដៃទាំងអស់សឹងតែ95%ទាំងអស់បងប្អូនធ្វើដោយដៃហ៎បងប្អូនគូរោគក៏គូដោយដៃដែរសរសេរអក្សរក៏សរសេរដោយដៃបងប្អូនធ្លាប់ស្គាល់ខ្ញុំគឺដឹងហើយពេលខ្លះថវិកាខ្លួនឯងពេលខ្លះក៏ថវិការបស់សប្បុរសជននិងមេដាបេដាសិស្ស ចាខាងនោះក្មួយមកជួយមិញប្អូនហើយនឹងក្មួយក្មួយនេះនៅជួយស្រីនេះហើយទទួលប្រើតេឡេបងប្អូនប្រើតេឡេពជាដូចទេគ្នាជាមួយទូរស័ព្ទកុំព្យូទ័រនេះធំហ៎បងប្អូនចិត្តប៉ុននេះចិត្តប៉ុនអឺនេះចាអញ្ចឹងយើងប្រើនេះម្យ៉ាងដែរបងប្អូនចាម្យ៉ាង ឆាប់បាទ OK OK តែទទួលហើយណាហើយនឹងតភ្លើងចាឲ្យប្អូនមកជួយតភ្លើងតែមើលថ្នាក់តមករៀបចំហើយទេចាមើលតតណេមួយថ្ងៃពីរថ្ងៃទៀតចាដោយសារបុណ្យអុំទូអញ្ចឹងខ្ញុំអត់តបានបោះសម្អាតបានទេចានៅវាក្រិចឡើយទេដោយសារមកតភ្លើងតអីទៅយើងរុះរើខាងនេះរុះរើអញ្ចឹងទៅវានៅមិនទាន់ស្អាតថ្នាក់រៀន ចាដោយពុកម៉ែបងប្អូនបានឃើញអញ្ចឹងទទួលខ្ញុំបានយកមកដល់ហើយគ្រាន់តែថាអត់ទាន់គ្រប់លុយទេប្រហែលជានៅខ្វះ100ដុល្លារទៀតអញ្ចឹងដោយសារទទួលនេះខ្ញុំទិញពីបងប្រុសខ្ញុំគាត់អឺស្គាល់មួយស្គាល់អីអញ្ចឹងគាត់អ្នកលក់ខាងនឹងអញ្ចឹងគាត់ទិញចេញលុយគាត់អញ្ចឹងខ្ញុំនៅខ្វះ100ដុល្លារទៀតទៅគ្រាន់អញ្ចឹងតែអាងតែបងប្អូនខ្លួនឯងអញ្ចឹងជុកសិនយកទទួលមកដាក់សិនដោយសារថ្ងៃហ្នឹងគឺជាថ្ងៃបនផងចាឆ្លៀតឲ្យ ប្អូនមកជួយដាក់ឲ្យហ្មងទៅចាតែខ្វះលុយទេបងប្អូនអើយចាបើមានសប្បុរសជនអាចជួយបន្ថែមបុគ្រប់ជួយថ្នាក់នាងខ្ញុំផងចាអរគុណច្រើននិយាយទៅសប្បាយចិត្តមែនតើបងប្អូនអើយក្នុងនាមគ្រូសប្បាយចិត្តប៉ុណ្ណឹងតម្រាំតែក្មេងៗគាត់បានឃើញទៀតចាដឹងគាត់សប្បាយចិត្តប៉ុណ្ណាទេអរគុណបាយបាយ។